រឿងភេទនេះចាប់ផ្ដើមឡើងដោយនាងកងជាបាននិយាយទៅកាន់នាងកងវ៉ាន់ចាប់ពីពេលនេះទៅបកព្រះច័ន្ទគឺមិនពាក់ព័ន្ធអ្វីជាមួយនឹងនាងតទៅទៀតនោះទេជាចប់នាងកងជានឹងបានស្លាប់បាត់ចំណែកនាងកងវ៉ាន់ដូចជាអស់កម្លាំងខ្លាំងណាស់ដែរប៉ុន្តែត្រូវបានហានលីទៅចាប់ជាប់នៅក្រៅពីអ្នកទាំងពីរបានចុះមកដល់ដីហើយលីងឡុងនឹងបានបង្ហាញខ្លួនមកប្រតិកម្មហានលីទុកឲ្យនាងអ្នកយាមល្បាតមកចឋានជុំវិញខ្លួនលឿនអញ្ចឹងហានលីក៏មិនបានប្រកាយអ្វីនោះដែរអញ្ចឹងហើយលីឡុងនេះក៏បានធ្វើដំណើរចាក់ចេញទៅភ្លាមហានលីបានហូតចេញនៅទឹកដោះវិញ្ញាណ10000ឆ្នាំបកគលឲ្យទៅកាន់នាងកងវ៉ាន់ដើម្បីទៅព្យាបាលតែវ៉ាន់នឹងអត់យកនោះទេពីព្រោះថារបស់មួយនេះវាពិតជាមានតម្លៃខ្លាំងណាស់រូបនាងគ្រាន់តែតន់ខ្សោយបន្តិចតែប្រពន្ធនោះមិនមានអ្វីធ្ងន់ធ្ងរនោះទេគ្រាន់តែសម្រាប់បន្តិចទៅគឺវាល្អប្រសើរជាងមុនអីឮហើយហានលីក៏មិនបានប្រកាយអ្វីនោះដែរចំណែកវ៉ាន់ក៏បានដើរសម្ដៅទៅកាន់បងស្រីនិងព្រមទាំងបានដកហូតនៅដាវអរិយឈាមផងដែរសូមបើវងកញ្ចក់បន្តិចបើយើងមើលទៅដូចជាសាមញ្ញខ្លាំងណាស់មែនអត់ប៉ុន្តែកន្លែងនេះគឺគេចង់បង្ហាញថាក្តីស្រឡាញ់របស់ហានលីនឹងគឺមិនណយនោះទេអ្នកគ្នាធំខ្លាំងមែនតើហ្មងជាទូទៅហានលីគឺជាមនុស្សដែលគិតអំពីផលប្រយោជន៍ខ្លាំងមែនតើក៏ប៉ុន្តែសម្រាប់ណានកងវ៉ាន់វិញសូម្បីតែរបស់មានតម្លៃឋានៈនេះក៏គេអត់ស្ដាយដែរគឺបកគលឲ្យភ្លាមតែម្ដងឲ្យតែឆាប់ជាណានកងវ៉ាន់នឹងលោកដែរចង់ចាប់ដាវមួយនឹងក៏ប៉ុន្តែត្រូវបានដាវបដិសេធដាវមួយនេះអ្នកគ្រូក៏បានបកគលវាឲ្យតែកាន់បងស្រីគាត់គឺមានបំណងឲ្យបិទត្រាយបានត្រឹមត្រូវខ្លួននាងផ្ទាល់គឺមិននឹកស្មាននោះទេតែបងស្រីបែរជាយកវាមកប្រើប្រាស់រូបនាងពិតជាឆ្ងល់ខ្លាំងមែនតើឬមួយក៏ថាមកពីវានេះទើបបានជាផ្លាស់ប្ដូរបងស្រីទៅជាបែបនេះឬហើយហានលីបន្តទៅវិញដោយសារតែស្ថានភាពគឺបានខ្លាយទៅជាបែបនេះទៅហើយខ្ញុំគិតថាវាក៏អាចបណ្ដាលមកពីចរិតនិងគ្រូរបស់នាងផងដែរហើយបើសិនជានាងមិនអាចចាក់ចេញបាននោះទេថ្ងៃក្រោយគ្រាន់តែផ្ដល់ការណែនាំទៅកាន់សិស្សនៃបកព្រះច័ន្ទតិចតួចទៅគឺវាបានអីឬអញ្ចឹងវ៉ាន់នាងក៏មិនបានប្រកាសអ្វីនោះដែរនឹងព្រមទាំងបានស្រូបយកថងផ្ទុករបស់បងស្រីរបស់នាងនៅក្រៅពីបញ្ជីរបស់នៅក្នុងនោះយើងក៏បានចាប់អារម្មណ៍ជាមួយនឹងផ្លាកមួយដែលហ្នឹងឯងគឺជាផ្លាកបញ្ជីរបស់បណ្ដាសាចងបេះដូងឃើញភ្លាមវ៉ាន់ក៏អត់បានចាំយូរដែរធ្វើការច្បាច់វាកំទេចចោលហើយនៅទីបំផុតជាងឃើញថាបណ្ដាសាមួយហ្នឹងវាក៏ត្រូវបានរលាយបានសបាយចិនបានប្រមាណរូបនាងក៏បានចាប់អារម្មណ៍ជាមួយនឹងជៀនមួយអញ្ចឹងហើយហានលីក៏បានយកវាដើម្បីតែមកមើលដែលឃើញតែវាដូចជាស្តៀងខ្លាំងពេកហានលីក៏បានដកយកនៅកំណប់ត្ររបស់ខ្លួនមួយដែលបានមកពីព្រឹត្តិការណ៍ឆាងខុននៅក្រៅពីបើកមកហើយណានកងវ៉ាន់ពិតជាមានការចាប់អារខ្លាំងមែនទែនក៏ដោយសារតែចិញ្ចៀនទាំងពីរនេះគឺវាដូចគ្នាបេះបិទតែម្ដងគ្រាន់តែថាមួយពណ៌ខ្មៅមួយពណ៌សតែប្រពន្ធនិយាយទៅវាប្រៀបដូចជាយីងហើយនឹងយ៉ាងអញ្ចឹងហានលីប្រតិកម្មវ៉ាន់ចិញ្ចៀនមួយនេះខ្ញុំទទួលបានពីភាសារបស់ព្រឹត្តិការណ៍ឆាងខុនរូបគេផ្ទាល់គឺមិននឹកស្មាននោះទេថាចិញ្ចៀននេះវាមានគូតតែសចិញ្ចៀនមួយនេះបូករួមជាមួយនឹងដាវអរិយទៀតតែវាមានតំណែងអ្វីទៅជាមួយនឹងព្រឹត្តិការណ៍ឆាងខុននោះឬតែឆាងខុនអញ្ចឹងវ៉ាន់ក៏បានគិតអំពីឈ្មោះមួយនេះមើលទៅវាគឺជាប្រៃនិទានមែនទេព្រឹត្តិការណ៍ឆាងខុនគឺជាបិសាចចាស់ដែលបានរត់គេចខ្លួនចេញពីចន្លងភ្នំបិសាចធ្លាក់ចិញ្ចៀននេះបូករួមជាមួយនឹងដាវអរិយតែពិតឬគាត់ពិតជាបានយកវាចេញពីចន្លងភ្នំបិសាចធ្លាក់មែនទេស្ដាប់ឮវាដូចជាសមហេតុផលដែរនោះគឺជាអ្វីដែលបានកាត់ឡើងចិត្តជាមិនខាននោះឡើយវ៉ាន់គិតថាទីនោះពិតជាកន្លែងដែលគ្រោះថ្នាក់ខ្លាំងណាស់នៅក្នុងធានណានទាំងមូលសូម្បីតែរបស់យកមកដោយចៃដន្យនឹងក៏វាបានបង្ហាញឥទ្ធិពលដ៏អាក្រក់ដូច្នេះចំណាក៏ដោយខ្លួននាងពិតជាមានការងើយឆ្ងល់ហើយអ្វីបានជាវាធ្លាក់ចូលមកដៃរបស់បងស្រីដូច្នេះរឿងទាំងអស់នេះពិតជាគួរឲ្យខ្លាចពេកអីបើសិនជាចង់ដោះស្រាយជាមួយនឹងវាមើលទៅមានតែរន្ទះកម្ចារៈរបស់លោកតែប្រពន្ធតែយ៉ាងណាក៏ដោយវ៉ាន់នៅតែមានការបារម្ភដាច់ខាតហានលីត្រូវតែប្រុងប្រយ័ត្នឲ្យមែនតែនសូមបញ្ជាក់បន្តិចរន្ទះកម្ចារៈគឺជារន្ទះពណ៌មេដែលខ្ញុំតែងតែចំណាំហៅនឹងឯងរន្ទះកម្ចាត់អរិយបង្កើតចេញពី Gold Lightning Bamboo ដែលសារធាតុផ្សំរបស់វាគឺមានពណ៌ Gold បន្ទាប់ពីបង្កើតវាបានហើយហានលីក៏បានដាក់ឈ្មោះថ្មីឲ្យវាដែលនោះគឺជារន្ទះកម្ចាត់អរិយភាសាអង់គ្លេសវិញគេឲ្យឈ្មោះថា Divine Devil Seven Lightning អត់ចាំយូរនោះទេហានលីគេបានបញ្ចេញនៅរន្ទះកម្ចាត់អរិយធ្វើការចម្រាញ់ទៅលើដាអរិយឈាមដបងឡាយដាអរិយឈាមដូចជាមិនព្រមនោះទេក៏ប៉ុន្តែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ហានលីនៅទីបំផុតវាក៏ត្រូវបានចម្រាញ់ជោគជ័យបន្ទាប់ពីចម្រាញ់វារួចហើយហានលីក៏បានផ្ទុកវាចំណែកឯណានកងវ៉ាន់ក៏បានយកកំណត់ត្រដតីទៀតសោកចូលទៅក្នុងថង់ផ្ទុកវិញបកគលឲ្យទៅកាន់បងស្រីណានកងជាមែនតែនទៅនេះគឺជាពេលវេលាដែលអ្នកទាំងពីរត្រូវធ្វើដំណើរចាក់ចេញហើយក៏ប៉ុន្តែណានកងវ៉ាន់ដូចជាមិនទាន់អស់អាល័យនៅឡើយនោះទេហានលីផ្ទាល់ដែលឃើញបែបនេះគេក៏បានកវីក្បាលបន្តិចផងដែរដើរទៅម្ខាងទៀតប្រមូលនៅកំណត់ត្ររបស់ខ្លួនយកមកទុកវិញបងស្រីវ៉ាន់នឹងធ្វើដំណើរចាក់ចេញទៅហើយបន្ទាប់ពីនិយាយចប់នេះក៏បានប្រាប់ទៅកាន់ហានលីពួកយើងគឺចាប់ធ្វើដំណើរចាក់ចេញទៅហើយបានបន្តិចអ្នកទាំងពីរក៏បានធ្វើដំណើរចាក់ចេញមកដល់ផ្នែកខាងក្រៅប៉ាក៏ប៉ុន្តែយ៉ាងណាក៏ដោយណានកងវ៉ាន់នៅតែមិនទាន់ដាច់អាឡ័យនៅឡើយនោះទេខ្លួននាងផ្ទាល់រស់នៅទីនេះតាំងពីតូចរាប់សតវត្សណាស់មកហើយប៉ុន្តែឥឡូវនេះបែរជាត្រូវបង្ខំចិត្តចាក់ចេញមើលទៅនេះពិតជារឿងថ្មីសម្រាប់នាងពិតមែននាងនិយាយប្រាប់ប៉ុន្តែហានលីដូចជាអត់បានស្ដាប់នោះទេផ្ទុយទៅវិញបែរជាទៅសាយម្នាក់ឯងអាណានៃនោះឆ្កុយវ៉ាន់វិញគឺឆ្ងល់ខ្លាំងមែនតែនលោកកំពុងតែសាយស្អីគេហ្នឹងមែនតែនទៅហានលីក៏បានសាយចំអកឲ្យណានកងវ៉ាន់នោះទេផ្ទុយទៅវិញគេគិតអំពីបងប្រុសរបស់គេទាំងពីរនាក់ហានលីឆ្ងល់ថាបើសិនជាពួកគាត់ដឹងថាសុកប៉ាក់បែរជាទទួលបានអ្នកវឹកខាត់កម្រិតទី4ម្នាក់ទៀតអញ្ចឹងហើយទៅពួកគាត់ទាំងពីរមានប្រតិកម្មយ៉ាងម៉េចទៅអ្នកទាំងអស់គ្នាសម័យមើលថាវាអស់សំណៃប៉ុណ្ណាទៅហានលីគឺជាមនុស្សដែលម៉ត់ចត់ខ្លាំងមែនតែនក៏ប៉ុន្តែឥឡូវនេះបែរជាកំពុងតែសម័យថាទៅជួបប៉ាក់ឯណាអាណីគេកំពុងតែភ្ញាក់ផ្អើលឯណាអាណីនោះឆ្កុយឬពីសម្ដីរបស់ហានលីអញ្ចឹងធ្វើឲ្យណានកងវ៉ាន់រៀងដូចជាហួសចិត្តបន្តិចតួចដែរតែយ៉ាងណាក៏ដោយមុននឹងចាក់ចេញទៅខ្លួននាងគឺមានបញ្ហាមួយចំនួនដែលត្រូវដោះស្រាយជាមុនសិន
លឿនចឹងហានលីក៏បានសួរទៅថានោះគឺជាអ្នកគ្រូហុងហ្វូហើយនឹងមនុស្សមួយចំនួនទៀតមែនទេវ៉ាន់អឺនាងក៏បានប្រកាសអ្វីនោះដែរអញ្ចឹងហើយអ្នកទាំងពីរក៏បានធ្វើដំណើរចាក់ចេញទៅជាមួយគ្នាស្លេពីនៅសរឿងក៏បានកម្មដល់ជំរំជួរមុខកំបូរមូឡានទីនេះគឺជាវាស្មាមូឡានព្រំដែនផ្នែកខាងត្បូងសរឿងបានបង្ហាញឲ្យឃើញពុះភ្លើងមួយដែលនេះគឺជាកម្មសិទ្ធិរបស់គ្រូយ៉ៅអញ្ចឹងគ្រូយ៉ៅគឺជាតួអង្គចាស់នោះទេខ្ញុំជឿថាអ្នកទាំងអស់គ្នាខ្លះប្រកាសជានៅចាំហើយដែលគេសិទ្ធនៅក្នុងកម្រិតទី4ដំណាក់កាលដំបូងកំពូលខណៈពេលដែលគេកំពុងតែអង្គុយលេងជាមួយនឹងពួករបស់ខ្លួននៅទីបំផុតយើងឃើញថាលោកម្ចាស់ឈិនក៏បានធ្វើដំណើរមកដល់អាយ៉ាមើលទៅនេះមិនមែនជាលោកម្ចាស់ឈិនទេមែនទេមើលទៅខ្យល់ហើយនឹងខ្សាច់នៅទីក្រុងហ្វឹងយិនខ្លាំងពេកទេដឹងទៅបានជាលោកធ្វើដំណើរមកទីកន្លែងនេះវិញស្ដាប់ឮហើយមូម៉ៅខ្លាំងមែនតើណៃឆាប់បិទមកទៅកោសម្ព័ន្ធរបស់យើងក៏បានតូតូជាមួយនឹងមនុស្សខ្លាំងជាច្រើនសតវត្សមកហើយម្យ៉ាងវិញទៀតកោសម្ព័ន្ធរបស់ពួកយើងសុទ្ធតែជាអ្នកក្លាហានហ៊ានលះបង់ជីវិតមិនកំសាកញីដូចជាមនុស្សខ្លះនោះទេភ្លាមសម្លេងស្ត្រីម្នាក់ក៏បានមកលឺឡើងស្ដីឲ្យទៅកាន់អ្នកទាំងពីរអាយ៉ាអ្នកទាំងពីរនេះអាយុជិត1000ឆ្នាំទៅហើយប៉ុន្តែបែរជាឆ្លោះគ្នាដូចជាកូនក្មេងអញ្ចឹងសូមណែនាំស្គាល់បន្តិចម្នាក់ស្រីនឹងក៏មានឈ្មោះថាលើសាំងស៊ឺដែលខ្ញុំសូមហៅថាជាអ្នកប្រាជ្ញលើចំពោះកម្លាំងគឺនាងសិននៅក្នុងកម្រិតទី4ដំណាក់កាលកណ្ដាលបានន័យថាស្មើជាមួយនឹងណានកុងឈៀបងស្រីរបស់ណានកុងវ៉ាន់នៅក្រៅពីបង្ហាញខ្លួនយ៉ាងពេញលេញនាងក៏បានសួរទៅកាន់អ្នកទាំងពីរបន្ថែមទៀតហេតុអីបានជាមិនចេញទៅខាងក្រៅហើយប្រយុទ្ធគ្នាតែម្ដងទៅលឿនចឹងលោកម្ចាស់ឈិនគេក៏បានសុំទោសទៅកាន់កញ្ញាស្រីស្អាតអាយ៉ាស្រីស្អាតខ្ញុំគឺមិនចង់ជលក់មាត់ជាមួយនឹងតាកញ្ចាស់នេះនាំតែថោកខ្លួននោះទេអ្នកប្រាជ្ញលើនាងសួរទៅកាន់លោកម្ចាស់ឈិនហេតុអ្វីបានជាលោកបញ្ញាមកទីកន្លែងនេះវិញចឹងលឿននៅសំណួរលោកម្ចាស់ឈិនក៏បានប្រាប់ទៅអាយ៉ាមើលទៅស្រីស្អាតប្រហែលជាមិនដឹងនោះទេនៅក្នុងអាណាចក្រហ្វឹងយៀនខ្ញុំគឺបានជួបគ្នាជាមួយនឹងអ្នកវឹកហាត់កម្រិតទី4ដំណាក់កាលដំបូងម្នាក់ដែលមិនស្គាល់អត្តសញ្ញាណនោះឡើយសមត្ថភាពរបស់គេពិតជាមិនធម្មតានោះឡើយលើពីនេះទៅទៀតគាត់គឺបានគ្រប់គ្រងសត្វល្អិតលេខមាសបន្ថែមទៀតចឹងអ្នកគ្នាគឺចំណាំតិចទៅពេលខ្លះក៏ខ្ញុំហៅថាសត្វល្អិតលេខមាសហើយពេលខ្លះទៀតគឺខ្ញុំអាចនឹងហៅថាសម័យភ្លើងលឿនចឹងគ្រូយ៉ាវពិតជាមានការចាប់អើខ្លាំងមែនទែនស្អីគេសត្វល្អិតលេខមាសមែនទេថាគ្រូយ៉ាវទៅមានការចាប់អើសូម្បីតែអ្នកប្រាជ្ញលើក៏មានការចាប់អើខ្លាំងណាស់ដែរតែលោកពិតជាបានឃើញពួកគេដោយផ្ទាល់ភ្នែកមែនទេដែលចម្លើយគឺវាប្រកាសណាស់មិនត្រឹមតែឃើញនោះទេថែមទាំងបានប្រយុទ្ធបានតិចទៀតរាងកាយរបស់ពួកគេភ្លឺចាញ់ចាំងអមជាមួយនឹងពណ៌មាសទាំងមូលហើយពួកគេក៏ពិតជាសាហាវខ្លាំងណាស់ដែរអញ្ចឹងហើយលោកម្ចាស់ឈិនគិតថាសត្វនេះប្រហែលជាត្រូវបានចិញ្ចឹមរាប់សតវត្សណាស់មកហើយសម្រាប់គ្នាយើងអត់ដឹងនោះទេមួយសតវត្សគឺស្មើជាមួយនឹង100ឆ្នាំណាអ្នកទាំងអស់គ្នាក៏លេចមើលគ្រូយ៉ាវនេះវិញគេក៏បានអត់សំណើចខ្លាំងណាស់ដែរអីគេគឺជាអ្នកវឹកហាត់កម្រិតទី4ដំណាក់កាលដំបូងមែនទេមើលទៅបើសិនជាបិសាចកញ្ចាស់ទាំងអស់នោះមកប្រាប់ខ្ញុំដោយផ្ទាល់ប្រហែលជាខ្ញុំជឿខ្លះនិយាយទៅខ្លួនគេគឺអត់ចង់ជឿនោះទេវាមិនដែលថាអ្នកវឹកហាត់កម្រិតទី4ដំណាក់កាលដំបូងនឹងបែរជាអាចចិញ្ចឹមសត្វទាំងអស់នេះបានរហូតដល់រាប់សតវត្សឯណោះគ្រូយ៉ាវគិតថាប្រហែលជាឯងចាស់ពេកហើយទៅបានជាស្វាងភ្នែកអញ្ចឹងឬមួយក៏ឯងខ្លាចសត្រូវរហូតដល់បង្កើតរឿងបែបនេះយកមកកុហកគ្នាឯងឬហើយក៏កាន់តែខឹងលោកម្ចាស់ឈិនតបទៅវិញកូនសម្ព័ន្ធរបស់ពួកយើងបានប្រយុទ្ធគ្នាជាមួយនឹងមនុស្សដែលចិញ្ចឹមសត្វទាំងអស់នេះទាំងយប់ទាំងថ្ងៃមិននឹងអាចថាច្រឡំបានទៅហើយបើសិនជាយើងមិនត្រូវមកទីកន្លែងនេះរាយការណ៍នោះទេយើងប្រកាសជាប្រយុទ្ធជាមួយនឹងគេរហូតដល់ស្លាប់ម្ខាងម្នាក់ជាមិនខាននោះឡើយភ្លាមចំហាយអរ៉ាក៏បានជះមកដូច្នេះពួកគេក៏បានដឹងថាមានមនុស្សកំពុងតែធ្វើដំណើរមកបរិសម្នាក់នឹងដើរធម្មតានោះទេប៉ុន្តែល្បឿនក៏ពិតជាលឿនខ្លាំងមែនតើចាំមើលថាអាចដេញទាន់ហានលីដែរអត់បន្ទាប់ពីធ្វើដំណើរមកដល់អ្នកទាំង3ក៏បានធ្វើការគោរពទៅកាន់អ្នកប្រាជ្ញចុងដោយឡែកអ្នកប្រាជ្ញចុងក៏បានទៅសារទៅកាន់លោកម្ចាស់ឈិនដែរថាគេពិតជាធ្វើការបានល្អហើយអញ្ចឹងសូមណែនាំឲ្យស្គាល់បន្តិចទៅបរិសម្នាក់នឹងគឺមានឈ្មោះថាចុងស៊ិនស៊ឺដែលខ្ញុំសូមហៅថាជាអ្នកប្រាជ្ញចុងទៅចុះចំពោះកម្លាំងវិញគាត់ស្ថិតនៅក្នុងកម្រិតទី4ដំណាក់កាលចុងក្រោយបានន័យថាលើហានលីចំនួន2ដំណាក់កាលឯណោះដែលលើពីទៅសារអញ្ចឹងលោកម្ចាស់ឈិនក្រៀងដូចជាស៊ីចូលបន្តិចដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយគាត់នៅតែមិនប្រកែកនោះទេពាក់ព័ន្ធជាមួយនឹងពាក្យសម្ដីរបស់គ្រូយ៉ៅយោងតាមពាក្យសម្ដីរបស់លោកវាក៏ពិតជាស័ក្តិសមហេតុផលសត្វល្អិតទាំងអស់នេះវាពិតជាកាយសាហាវខ្លាំងណាស់ពីធម្មជាតិរបស់វាតែម្ដងគឺពិតជាពិបាកគ្រប់គ្រងខ្លាំងមែនទែនហើយបើសិនជាអាចចិញ្ចឹមវាដល់រាប់រយឆ្នាំទៀតអញ្ចឹងវាពិតជាពិបាកខ្លាំងណាស់ហើយក៏កម្រខ្លាំងណាស់ដែរលឿនចឹងហើយអ្នកប្រាជ្ញលើក៏បានតទៅវិញថាវាពិតជាមិនមែនជាបិសាចកញ្ចាស់ទាំងអស់នោះទេមែនទេឬមួយក៏ធានណានមានមនុស្សដែលចិញ្ចឹមសត្វលេបមាសនេះដែរតែកាន់តែកើតកាន់តែមិនសមហេតុផលនោះទេបើសិនជាពួកគេមានមែនហេតុអ្វីបានជាមិនដែលបង្ហាញខ្លួនមកសោះអញ្ចឹងតែអ្នកប្រាជ្ញចង់ក៏អត់គិតអញ្ចឹងនោះទេនៅក្រៅមេឃលើដីពិតជាមានអ្នកខ្លាំងច្រើនខ្លាំងណាស់ក្នុងមហាសមុទ្រពោពេញទៅដោយត្រីឆ្លាមមួយយ៉ាងសង្គ្រាមលើកនេះទៅតែចាប់ផ្ដើមនោះទេអញ្ចឹងហើយក៏មើលងាយដៃគូសត្រូវអីសោះណាហើយរឿងនេះប្រកាសជាបានដឹងច្បាស់នៅពេលក្រោយហើយបើសិនជាពេលនោះបានមកដល់មែនប្រហែលជាត្រូវរំខានទៅដល់អ្នកប្រាជ្ញលើហើយឬភ្លាមអ្នកប្រាជ្ញលើក៏មិនបានប្រកាសអ្វីនោះដែរខ្លួននាងបានទទួលយកបញ្ជាមួយនេះដោយសេចក្តីគោរពបំផុតអ្នកប្រាជ្ញចង់ប្រាប់ទៅកាន់អ្នកទាំង3ឲ្យផ្សព្វផ្សាយដំណឹងចេញទៅដាច់ខាតត្រូវតែប្រុងប្រយ័ត្នជាមួយនឹងអ្នកវឹកហាត់កម្រិតទី4ដែលមានចិញ្ចឹមសត្វល្អិតលេបមាសហើយបើសិនជាទទួលបានតម្រុយអ្វីត្រូវតែឆាប់រីការភ្លាមមកកាន់គាត់ស្ដាប់ឮហើយអ្នកទាំង3ក៏បានឆ្លើយទៅអូខេយ៉ាងណាមិញនៅពេលនេះនគរហ្វឹងយិនគឺត្រូវបានកំទេចរួចហើយអន្ទាក់វិញគឺបានដាក់រួចហើយដូច្នេះអ្នកទាំងអស់គ្នាគឺមិនបាច់ចូលទៅក្នុងទឹកដីរបស់សត្រូវតទៅទៀតនោះទេបានន័យថាពួកគេនឹងគឺអាចឈប់សម្រាកបានរហូតដល់2-3ថ្ងៃឯណោះគោលបំណងគឺគេចង់សង្កេតមើលសកម្មភាពរបស់វៃវូយ៉ាតែគេនោះចង់ធ្វើអីឲ្យពិតប្រាកដទៅ
ស្លេពីណែនសេរឿងក៏បានបង្ហាញនៅទីក្រុងមួយកន្លែងដែលនេះយើងក៏បានស្គាល់ហើយថាវាគឺជាទីក្រុងឋានសួគ៌នៅក្រៅពីក្បួនមួយបានបើកឡើងសេរឿងក៏បានបង្ហាញឲ្យឃើញទស្សនវិជ្ជានៅផ្នែកខាងក្នុងបរិះដែលកំពុងតែសរសេររបាយការណ៍នឹងយើងគឺបានស្គាល់រួចហើយដែលគាត់គឺមានឈ្មោះថាអ៊ូផឹងភ្លាមបរិះម្នាក់គេក៏បានមករាយការណ៍ម្ចាស់សម្ព័ន្ធរងនៅថ្ងៃនេះជួរមុខរបស់យើងគឺបានប្រយុទ្ធគ្នាជាមួយនឹងសម្ព័ន្ធមូលឡានរហូតដល់7ដងហើយបាក់សមងងឹតបានដួលរលំចំណែកឯម្ចាស់ក្រុងឈូបានត្រឹមតែការខ្លួនឯងតែប៉ុណ្ណោះហើយអ្វីដែលកាន់តែខកចិត្តនោះគឺជានគរហ្វឹងយានដែលវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់សម្ព័ន្ធមូលឡានរួចហើយលើភ្លាមព្រឹត្តិការណ៍គឺបានជាអីនោះទេគ្រាន់តែបកគោរបាយការណ៍មួយនេះឲ្យទៅកាន់គេតែប៉ុណ្ណោះរបាយការណ៍មួយនេះក៏ផ្សាយទៅកាន់ព្រឹត្តិការណ៍ពូអ៊ីនហឺដែលស្ថិតនៅជួរមុខចន្លងភ្នំធានតៃគឺជាកម្លាំងការពារមួយដ៏សំខាន់នៅភាគនិរតីហើយបើសិនជាវាពិតជាបរាជ័យហើយច្បាស់ណាស់ភ្នំហងឡុងប្រកាសជាស្ថិតនៅក្នុងភាពគ្រោះថ្នាក់ជាក់ជាមិនខាននោះឡើយដូច្នេះកម្លាំងជំនួយដាច់ខាតត្រូវតែមកអត់ទាន់នៅក្នុងរយៈពេល5ថ្ងៃស្ដាប់ចប់អ្នករាយការណ៍ក៏បានប្រាប់ទៅកាន់គាត់បន្ថែមទៀតអំពីកម្លាំងជំនួយរបស់នគរជឿជៀនដែលបានធ្វើដំណើរមកដល់ហើយចំណែកឯអ្វីដែលរងចាំគឺមានតែបញ្ជារបស់លោកព្រឹទ្ធាចារ្យតែប៉ុណ្ណោះពេលនេះក៏ដោយសារតែនគរហ្វឹងយឿនគឺបានដួលរលំហើយដូច្នេះអ្នកដែលប៉ះពាល់ជាងគេគឺជានគរបៃលៀងតែបើត្រឹមតែជាការការពារច្បាស់ណាស់សម្ភារៈដែលបានស្តុកទុកការពីលើកមុនប្រកាសជាគ្រប់គ្រាន់ហើយអ្នករាយការណ៍នៅតែបន្តនិយាយពាក់ព័ន្ធជាមួយនឹងពាក្យសម្ដីរបស់ព្រឹទ្ធាចារ្យម្នាក់នៅក្នុងប៉ាដោយព្រឹទ្ធាចារ្យនឹងគឺគាត់សួរអំពីម្ចាស់សម្ព័ន្ធវូវៃយ៉ាពេលណាទៅគាត់ត្រឡប់មកវិញនោះលើសំណួរចឹងហើយព្រឹទ្ធាចារ្យអ៊ូផឹងសម្លឹងមើលទៅកាន់អ្នករាយការណ៍បន្តិចក៏ប៉ុន្តែគាត់គឺបានថាអីនោះទេនៅពេលនេះម្ចាស់សម្ព័ន្ធគឺគាត់មានរឿងមួយផ្ទាល់ខ្លួនដែលត្រូវធ្វើហើយមានតែគាត់តែប៉ុណ្ណោះទើបអាចធ្វើបានចឹងហើយពួកយើងគ្រាន់តែបំពេញភារកិច្ចរបស់ពួកយើងទៅគឺវាគ្រប់គ្រាន់ហើយមុននឹងបញ្ចប់ព្រឹទ្ធាចារ្យអ៊ូផឹងបានប្រាប់ទៅកាន់គេនៅក្នុងរយៈពេលកន្លះយាមហៅភ្ញៀវទាំងអស់មកទីកន្លែងនេះដើម្បីតែពិភាក្សាគ្នាបន្តិចអ្នកនាំសារបញ្ជាក់ចេញទៅដោយឡែកព្រឹទ្ធាចារ្យអ៊ូផឹងនៅតែបន្តនិយាយម្នាក់ឯងសម្លាញ់បើទោះបីជាស្ថានភាពពេលនេះវាតានតឹងក៏ប៉ុន្តែនៅតែអាចគ្រប់គ្រងបានខ្លួនគាត់ក៏ពិតជាឆ្ងល់មែនតែរឿងអ្វីដែលសម្លាញ់កំពុងតែធ្វើនេះតើវាពិតជារឿងដ៏សំខាន់ពិតមែនទេយោងតាមពាក្យសម្ដីនេះប្រហែលជាគាត់និយាយអំពីវៃវូយ៉ាដែលក៏កំពុងតែធ្វើរឿងអ្វីមួយយ៉ាងក៏ពួកយើងមិនដឹងដែរមានតែគាត់តែប៉ុណ្ណោះទើបដឹងស្លេពីណែសាររឿងក៏បានកម្មមកដល់ប្តីប្រពន្ធទាំងពីរនាក់ដែលអ្នកទាំងពីរកំពុងតែធ្វើដំណើរមកដល់ទីកន្លែងមួយដែលឃើញទស្សនវិជ្ជាបែបនេះវ៉ាន់ពិតជាមានការងើយឆ្ងល់ខ្លាំងមែនទែនហេតុអីទៅបានជាពួកគេសម្លាប់មនុស្សធម្មតានៃអំបូរមូឡានច្រើនយ៉ាងនេះដោយសារតែអត់មានចម្លើយហាន់លីក៏បានឆ្លើយតបអ្វីនោះដែរប៉ុន្តែពួកគេនៅតែបន្តពិនិត្យមើលមជ្ឈដ្ឋានជំវិញទីកន្លែងហ្នឹងដោយសង្កេតមើលសម្លេងលីងឡុងនេះក៏បានបន្លឺឡើងលោកម្ចាស់មនុស្សទាំងនេះក្រែងមិនមែនជាមនុស្សដែលពួកយើងធ្វើដំណើរមកជាមួយទេមែនទេហ្នឹងហើយតាមពិតទៅពួកគេនឹងគឺសុទ្ធតែជាអ្នកជំនួយនៃអំបូរមូឡានតែប៉ុណ្ណោះហេតុអ្វីទៅបានជាពួកគេជួបរឿងបែបនេះទៅវិញនិយាយទៅរឿងទាំងអស់នេះវាពិតជាកម្រខ្លាំងមែនទែនហើយវាក៏គួរឲ្យហួសចិត្តខ្លាំងណាស់ដែរពីព្រោះថានៅក្នុងពិភពលោកអ្នកវឹកហាត់ពួកគេគឺកម្រខ្លាំងមែនទែននៅក្នុងការធ្វើបាបមនុស្សធម្មតាប៉ុន្តែពួកអមតៈលើកនេះបែរជាសម្លាប់មនុស្សធម្មតាដោយចេតនាបែបនេះតែមានគោលបំណងអ្វីចង់បានផលប្រយោជន៍អ្វីឲ្យពិតប្រាកដទៅភ្លាមវ៉ាន់ក៏បានចាប់អារម្មណ៍ជាមួយនឹងកូនង៉ែតនៅផ្នែកខាងក្នុងអញ្ចឹងនាងក៏បានប្រើប្រាស់ធម៌ពលដើម្បីតែបើកនៅរបាំងខាងលើចោលក្នុងនឹងមានស្ត្រីដែលជាម្ដាយប៉ុន្តែខ្លួននាងគឺបានស្លាប់បារីហើយអ្វីដែលបន្សល់ទុកមានត្រឹមតែកូនង៉ែតដែលទើបនឹងកើតតែប៉ុណ្ណោះឃើញភ្លាមវ៉ាន់ពិតជាស្លុតចិត្តខ្លាំងមែនទែនយកកូនង៉ែតនឹងយកមក3និយាយទៀតថាពួកគេនេះគឺជាអ្នកវឹកហាត់អមតៈប្រភេទស្អីគេទៅហេតុអ្វីបានជាចិត្តព្រៃផ្សាយយ៉ាងនេះដូចខ្ញុំបាននិយាយអញ្ចឹងចំពោះអ្នកវឹកហាត់អមតៈពួកគេប៉ះពាល់តែគ្នាឯងតែប៉ុណ្ណោះចំពោះមនុស្សធម្មតាវិញគ្រាន់តែជាជនទន់ខ្សោយច្បាស់ណាស់ពួកគេគឺអត់ប៉ះពាល់នោះឡើយភ្លាមហានលីក៏បានចាប់អារម្មណ៍ជាមួយនឹងស្អីមួយយ៉ាងដូច្នេះហើយគេក៏បានប្រើប្រាស់ភ្នែកដតេប្រភេទធ្វើការសង្កេតមើលក៏លេចមើលបែរមកខាងទៀតយើងឃើញថាអ្នកអមតៈប្រមាណអ្នកពួកគេកំពុងតែធ្វើពិធីអ្វីមួយយ៉ាងស្រូបយកព្រលឹងមនុស្សធម្មតារបស់អំបូរមូឡានឃើញនៅទាំងវើព្រៃផ្សាយអញ្ចឹងហើយហានលីក៏បាននិយាយអីនោះទេបានត្រឹមតែងោកក្បាលជាមួយនឹងណានកងវ៉ាន់តែប៉ុណ្ណោះក៏លេចមើលខាងនេះវិញពួកគេក៏បានដឹងហើយថាមានអ្នកវឹកហាត់អមតៈកម្រិតទី4កំពុងតែធ្វើដំណើរមកដូច្នេះហើយក៏បានព្យាយាមរត់កេញលើបឿរបស់ពួកគេមើលទៅដូចជាលឿនគួរសមដែរប៉ុន្តែច្បាស់ណាស់ប្រហែលជាកម្រិតទី3នោះទេហានលីប្រើលបឿនយ៉ាងលឿនធ្វើការចាប់ពួកគេជាប់យើងអាចសន្និដ្ឋានបានអញ្ចឹងដោយសារតែពួកគេពិតជាមិនអាចមើលឃើញលបឿរបស់ហានលីនោះទេសម្ពាធធម៌ពលរបស់ហានលីបានដាក់ទៅលើពួកគេជាលទ្ធផលបរិសម្នាក់ក៏បានបាក់ជើងបាត់ហើយនៅក្រៅពីបរិសប្រមាណអ្នកបានធ្លាក់ចុះទៅដល់ដីហានលីក៏បានស្រូបយកបរិសដែលនៅសេសសល់មកអានការចងចាំមនុស្សធម្មតាទាំងអស់នេះពិតជាថោកទាបខ្លាំងណាស់មានតែព្រលឹងរបស់ពួកគេតែប៉ុណ្ណោះទើបមានប្រយោជន៍សម្រាប់ពួកយើងចឹងហើយហានលីក៏បានសួរទៅកាន់គេតែពួកឯងនឹងគឺជាពីណាគេទៅ